លោកខនសែនបានជូនទៅអូស្ត្រាលីថាតើពេលណាដែលប្រទេសនេះធ្វើការចែកចាយវ៉ាក់សាំង Pfizer ចំនួន2លានដូសទៅតាមការសន្យារបស់ខ្លួនគណៈបរិសុខខាងនៅប្រទេសកម្ពុជានោះនិយាយថានឹងបន្តទិញវ៉ាក់សាំងពីប្រទេសចិនថែមទៀតសារព័ត៌មានអូស្ត្រាលីទៅ Sydney Morning Herald បានផ្សាយកាលពីថ្ងៃទី2ខែវិច្ឆិកាថាមេដឹកនាំប្រទេសកម្ពុជាកាន់អំណាចដល់យូរនេះបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅក្នុងក្រុងភ្នំពេញគណៈលោករំលឹកការសន្យារបស់ប្រទេសអូស្ត្រាលី ក្នុងការផ្ដល់វ៉ាក់សាំងមកឲ្យកម្ពុជាដែលលោកថាប្រទេសកម្ពុជានៅតែត្រូវការជាចាំបាច់វ៉ាក់សាំងការពារជំងឺโควิดប៉ុន្តែបរិះខាងរូបនេះមិនចោលទេភាពអត់អស់អានរបស់ខ្លួនដែលថាកម្ពុជាជាប្រទេសមួយក្នុងសមាគមអាស៊ានដែលជោគជ័យក្នុងការចាក់វ៉ាក់សាំងឲ្យប្រជាជនលោកហ៊ុនសែនបញ្ជាក់ថាអូស្ត្រាលីបានសន្យាផ្ដល់ចំនួនវ៉ាក់សាំង Pfizer មកឲ្យកម្ពុជាហើយពេលនេះគឺមិនទាន់មកដល់ហើយមិនច្បាស់ទៀតថានឹងមានឬអត់លោកថាបើដូចនេះនេះ គឺកម្ពុជាមានតែបន្តទិញវ៉ាក់សាំង Sinovac ពីប្រទេសចិនតែម្ដងទៀត។លោកបន្តថាបើតាមលោកដឹងគឺកម្ពុជាមិនទាន់មានវ៉ាក់សាំងគ្រប់គ្រាន់ដល់ហើយទេសម្រាប់ចាក់ទៅឲ្យប្រជាពលរដ្ឋហើយវាអាចប្រើហើយអាចប្រើវាដល់ទៅ3ឆ្នាំទៀត។ប្រភពដ៏គួរជឿទុកចិត្តបានឲ្យដឹងថាលោកហ៊ុនសែនបានណែនាំទៅលោកវង្សសៃវិសិដ្ឋរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ ឲ្យសួរនាំទៅប្រតិភមន្ត្រីអូស្ត្រាលីថាតាជំនួយវកសាំងនេះនឹងមកដល់ពេលណាទូស៊ីយ៉ាងណាក្ដីស្ថានទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាបាននិយាយថាស្ថានទូតមិនដឹងថាវកសាំងនេះនឹងមកដល់នៅពេលណានោះទេអូស្ត្រាលីមិនមែនជាប្រទេសប្រកាសលក់វកសាំងនោះទេប៉ុន្តែប្រទេសនេះសន្យាថានឹងចែកចាយវកសាំងចំនួន60លានដូសទៅឲ្យប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍នេះនិងអាស៊ីប៉ាស៊ីហ្វិកហើយជំនួយនេះនឹងមានដល់ទៅចុងឆ្នាំ2022តែមកទល់ពេលនេះ អូស្ត្រាលីបានបញ្ចេញវ៉ាក់សាំង Pfizer ចំនួន7.6លានដូសក្នុងចំនួន60លានដូសដែលបានសន្យាប្រទេសកម្ពុជាដែលចាក់ផ្ដើមចាក់វ៉ាក់សាំងចិនច្រើនជាងគេទាំងលើកូម៉ាអាយុពី5ឆ្នាំឡើងទៅរហូតដល់មនុស្សចាស់នឹងចាក់វ៉ាក់សាំងជំនួយពីអាមេរិកអង់គ្លេសជប៉ុនតាមរយៈកម្មវិធី COVAX នៃអង្គការសុខភាពពិភពលោកបាន85%ហើយនៃប្រជាពលរដ្ឋ16លាននាក់លោកអៀសផលអ្នកវិភាក បញ្ហាសង្គមនៅកម្ពុជាមើលឃើញថាអ្វីដែលលោកហ៊ុនសែននិយាយគុណប្រទេសអូស្ត្រាលីគឺជាតាក់ទិចរបស់បរិះខាងរូបនេះលោកថាលោកហ៊ុនសែនកំពុងលេងហ្គេមលបែងជាមួយនឹងការនិយាយបែបចំអកថាបើអ្នកមិនឲ្យកម្ពុជាទេគឺកម្ពុជានឹងទិញវ៉ាក់សាំងពីចិនតែម្ដងទៀតចិននិងអូស្ត្រាលីនៅពេលនេះកំពុងមានចំនួនការទូតផងនិងចំនួនពាណិជ្ជកម្មផងអូស្ត្រាលីជាប្រទេសមួយឈានមុខគេប្រឆាំងការគម្រាមកំហែងរបស់ចិនទៅលើដែនកោះតៃវ៉ាន់ សម្រាប់ប្រទេសកម្ពុជាក្រមការដឹកនាំរបស់បរិះខ្លាំងត្រូវក្រមអ្នកប្រចាំនៅកម្ពុជាចាត់ទុកថាជាអាយ៉ងចិនមីដឹកនាំកម្ពុជារូបនេះតែងតែសរសើរចិនជាខ្លាំងក្នុងការជួយផ្តល់វ៉ាក់សាំងដល់កម្ពុជាវ៉ាក់សាំងចិនដែលបរិវត្តនៅប្រទេសកម្ពុជាស្ទើរទូទាំងប្រទេសបានចាក់នោះគឺ Sinovac និង Sinopharm វ៉ាក់សាំងដែលពំសើមានប្រសិទ្ធភាពនេះគឺប្រទេសក្នុងតំបន់អាស៊ីគ្នាមួយចំនួនប្រកាសលែងប្រើទៅហើយ